នៅឯផ្សារនាងចេតនានិងម្ដាយកំពុងតែដើរផ្សារជាមួយគ្នាព្រមទាំងនិយាយសរសើរពីកូនស្រីប្រាប់ដល់អ្នកនៅក្នុងផ្សារអ្នកអើយតើអ្នកដឹងទេកូនស្រីខ្ញុំនេះពូកែគ្រប់សពតែម្ដងរៀនក៏ពូកែសម្រស់ក៏ស្អាតឆ្លាតហើយរឿងកិច្ចការនៅក្នុងផ្ទះក៏ធ្វើមិនឲ្យទាស់ចិត្តទៀតគិតទៅណាខ្ញុំនេះពិតជាសំណាងមែនទែនដែលបានកូនស្រីល្អទាំងព្រមដូចនេះកូនស្រីរបស់លោកស្រីល្អមែនតើមិនដូចកូនខ្ញុំទេខ្ជិលក៏ខ្ជិលរៀនក៏មិនពូកែទៀតមិនដឹងថាថ្ងៃមុខណាវាចិញ្ចឹមខ្លួនឯងរស់ឬក៏អត់ទេបើអត់ពីខ្ញុំនោះនិយាយក៏ហត់តតែស្ដីបដៅក៏មិនយកទៅជាស្ដាប់ទៀតបើអញ្ចឹងអ្នកគួរតែរៀនពីវិធីគ្រប់គ្រងកូនមើលគ្រួសារខ្ញុំចោះគ្រប់គ្រងកូនបានល្អខ្លាំងណាស់កូនក៏ប្រកបដោយគន្លងធម៌ទៀតបើខ្ញុំមានកូនតែមួយចំណិតកូនលោកស្រីណាប្រហែលជាខ្ញុំស្លាប់ទៅបិទភ្នែកចិត្តហើយមកពីអ្នកឯងធ្វើបន់មិនតាន់ដល់នេះពេលយប់ពេលពិសាបាយខំហូបឲ្យច្រើនទៅកូននឹងមានកម្លាំងហើយក៏នឹងប្រឹងរៀនសូត្រឲ្យបានលេខ1រាល់ខែណាកូនស្រីគ្រួសារយើងមានតែកូនស្រីតែមួយទេមានតែពឹងពាក់លើកូនស្រីនេះហើយបញ្ញាប់ហូបឲ្យលឿនទៅកូននឹងអាចបានឆាប់ទៅមើលមេរៀនទៀតខ្ញុំហូបឆ្អែតហើយលោកពុកអ្នកម៉ែបានចឹងខ្ញុំសុំទៅបន្ទប់ដេកខ្ញុំសិនហើយទៅចុះកូនប្រឹងរៀនណាកូននាងចេតនាចូលដល់នៅក្នុងបន្ទប់ដេកភ្លាមក៏ទិញសៀវភៅមកមើលមេរៀនព្រោះតែមិនចង់ឲ្យឪពុកម្ដាយខកចិត្តប៉ុន្តែក្នុងកំឡុងពេលដែលនាងកំពុងតែរៀននោះឈាមក៏ហូរចេញពីច្រមុះទៀតហើយនេះឈាមហូរទៀតហើយមែនទេខ្ញុំគ្រាន់តែអង្គុយរៀនតែស្ងៀមសោះក៏នៅណៃដល់ថ្នាក់នឹងផងមែនទេខណៈនោះដែរអ្នកបម្រើរបស់នាងក៏បានចូលមកដល់បថោអ្នកនាងនេះអ្នកនាងឈាមច្រមុះមែនទេហើយមិនបានទេខ្ញុំនឹងទៅប្រាប់លោកសេដ្ឋីនិងលោកស្រីសិនកុំប្រាប់ពួកគាត់អីបងសុំខ្ញុំមិនចង់ឲ្យពុកនិងម៉ែបារម្ភពីខ្ញុំនោះទេខ្ញុំចង់រៀនបន្តណាបងសុំបងកុំលោឡាអីប៉ុន្តែអ្នកនាងកំពុងតែហូរឈាមច្រមុះបាននៅតែប្រឹងទៀនអាប្រយ័ត្នឈាមហូរអស់ពីខ្លួនទៅវាមិនដល់ថ្នាក់នឹងពេកទេបងសុំកុំចេះតែនិយាយទៅមើលនេះខ្ញុំគ្រាន់តែហូរឈាមច្រមុះធម្មតាមិនបានកើតអ្វីធ្ងន់ធ្ងរផងនឹងបងកុំចូលទៅប្រាប់ពុកម៉ែលើទេចាអ្នកនាងខ្ញុំនឹងបិទមាត់ឲ្យចាត់